បងប្អូនអរគ្នាមានដឹងអត់ថាប្រទេសភូមាបានខកខានខ្លាចជាប្រទេសមហាអំណាចនៅក្នុងតំបន់ពីព្រោះបន្ទាប់ពីភូមាបានទទួលឯករាជ្យពីចក្រភពអង់គ្លេសភូមាមានគ្រឿងផ្សំគ្រប់បែបយ៉ាងដើម្បីក្លាចជាប្រទេសមហាអំណាចសេដ្ឋកិច្ចដ៏ខ្លាំងក្លាមួយនៅអាស៊ីអាគ្នេយ៍ភូមាមានសាកលវិទ្យាល័យ Rangoon នៅសម័យនោះត្រូវបានគេចាត់ទុកថាជាសាកលវិទ្យាល័យ Harvard នៅទ្វីបអាស៊ីដែលជាសាលាលំដាប់ថ្នាក់ពិភពលោកវាជាកន្លែងអប់រំដ៏ល្បីល្បាញមួយដោយសារតែសាលាមួយនេះបានបង្កើតឡើងតាមកម្មវិធីសិក្សារបស់ចក្រភពអង់គ្លេសសូម្បីតែអភិជនមកពីប្រទេសថៃម៉ាឡេស៊ីនិងសិង្ហបុរីជាដើមក៏ត្រូវមករៀននៅទីនេះដែរដោយសារតែកម្រិតអប់រំខ្ពស់នេះហើយទើបប្រទេសភូមាសម្បូរទៅដោយមនុស្សដែលមានចំណេះដឹងខ្ពស់ឧទាហរណ៍ជាក់ស្ដែងជនជាតិភូមាម្នាក់ដែលមានឈ្មោះថាយូថាន់ត្រូវបានពិភពលោកបោះឆ្នោតធ្វើជាអគ្គលេខាធិការអង្គការសហប្រជាជាតិក្នុងឆ្នាំ1961ចំណែកឯតំបន់ដីសណ្ដោទន្លេអេរ៉ាវ៉ាឌីជាដីដែលមានជីវជាតិខ្លាំងដូចនេះភូមាអាចផលិតនិងនាំចេញអង្ករបានរាប់លានតោនក្នុងមួយឆ្នាំនិងក្លាយជាប្រទេសនាំចេញអង្ករលំដាប់ថ្នាក់លេខ1លើពិភពលោកដែលចិញ្ចឹមមនុស្សជិត1ទ្វីបអាស៊ីទឹកដីភូមាសម្បូរទៅដោយប្រេងកាតឧស្ម័នធម្មជាតិឈើប្រណិតប្រភពត្បូងដ៏មានតម្លៃបំផុតដូចជាត្បូងទទឹមត្បូងកណ្ដៀងនិងត្បូងហ្គិចដែលក្តោបក្តាប់ទីផ្សារពិភពលោកជិត 90% ភូមាក៏មានទ្វារយុទ្ធសាស្ត្រសម្រាប់ចេញទៅមហាសមុទ្រឥណ្ឌាដែលជាច្រកផ្លូវកាត់ដ៏សំខាន់បំផុតសម្រាប់ប្រទេសចិនដោយមិនចាំបាច់ឆ្លងកាត់ច្រកសមុទ្រម៉ាឡាកាមិនត្រឹមតែប៉ុណ្ណោះអាកាសយានដ្ឋានអន្តរជាតិមីងកាឡុងដុងរបស់ភូមាគឺជាអាកាសយានដ្ឋានដែលទំនើបនិងមមាញឹកជាងគេបំផុតនៅអាស៊ីអាគ្នេយ៍រាល់ជើងហោះហើរពីអឺរ៉ុបទៅកាន់ប្រទេសជប៉ុនឬអូស្ត្រាលីទៅតែចុះចតនៅទីនេះភាពមានបាននិងភាពស៊ីវិល័យទាំងនេះហើយទើបនៅឆ្នាំ1962លោកលីខុនយូបានធ្វើដំណើរមកទីក្រុងរ៉ុងហ្គូនគាត់បានសម្លឹងមើលឃើញទីក្រុងដ៏ស្រស់ស្អាតនេះរួចក៏ងាកមកមើលកោះសិង្ហបុរីដ៏ក្រីក្ររបស់ខ្លួនហើយបានបដិញ្ញាចិត្តថាសិង្ហបុរីត្រូវតែប្រឹងប្រែងដើរឲ្យទាន់ភូមាក្នុងរយៈពេល20ឆ្នាំខាងមុខប៉ុន្តែឱកាសមាសដែលត្រូវក្លាយជាមហាអំណាចសេដ្ឋកិច្ចតំបន់ត្រូវបានរលាយបាត់ដូចជាផ្សែងដោយសារតែកំហុសធំៗ4យ៉ាងក្នុងការដឹកនាំរបស់យោធាតាំងពីពេលនោះមកប្រទេសភូមាត្រូវដើរថយក្រោយរហូតភូមាបានចាប់ផ្ដើមចុះខ្សោយចាប់តាំងពីមានមេទ័ពម្នាក់ដែលមានឈ្មោះថា Nevin បានធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស្របច្បាប់ក្នុងឆ្នាំ1962រួចក៏ប្រកាសអនុវត្តរបបសង្គមនិយមតាមបែបភូមាពួកយោធាបានប្រើអំណាចកងទ័ពដើរដកហូតនិងរឹបអូសអាជីវកម្មហាងទំនិញធនាគារសូម្បីតែហាងលក់តូបចាប់ហួយតូចតាចរបស់ប្រជាជនក៏យកមកធ្វើជាកម្មសិទ្ធិរបស់រដ្ឋទាំងស្រុងវាសឹងតែដូចជាការប្លន់ទ្រព្យសម្បត្តិប្រជាជនដោយស្របច្បាប់រួចបិទទ្វារប្រទេសជិតឆឹងមិនឲ្យមានការវិនិយោគពីក្រៅប្រទេសរបបយោធាខ្លាចអំណាចរបស់អ្នកចេះដឹងពួកគេបានចាប់ផ្ដើមធ្វើបុកតុកម្នេញទៅលើបញ្ញវន្តបិទសាកលវិទ្យាល័យរ៉ុងហ្គូនជាច្រើនលើកចាប់ខ្លួននិស្សិតនិងបណ្ដេញជនជាតិបរទេសដូចជាជនជាតិឥណ្ឌានិងចិនដែលជាក្រុមមនុស្សយ៉ាងសំខាន់ដែលធ្វើឲ្យសេដ្ឋកិច្ចជាតិដំណើរការដូចនេះធនធានមនុស្សដែលជាសសរទ្រូងរបស់ប្រទេសជាតិត្រូវរត់ភៀសខ្លួនទៅនៅក្រៅប្រទេសអស់របបយោធាមិនបានគោរពនិងមិនបានផ្ដល់សិទ្ធិស្មើគ្នាចំពោះជនជាតិភាគតិចឡើយប៉ុន្តែបែរជាប្រើកងទ័ពទៅជិះជាន់គៀបសង្កត់និងវាយប្រហារពួកគេទៅវិញដូចនេះវាបានបង្ខំឲ្យក្រុមជនជាតិភាគតិចក្នុងប្រទេសចាប់ផ្ដើមបង្កើតកងទ័ពផ្ទាល់ខ្លួនក្តោបក្តាប់តំបន់ព្រំដែនដើម្បីរត់ពន្ធត្បូងនិងជួញដូរគ្រឿងញៀនជាពិសេសនៅតាមតំបន់ត្រីកោណមាសនិងបង្កើតជាសង្គ្រាមស៊ីវិលដ៏រ៉ាំរ៉ៃនិងវែងជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិរឿងចុងក្រោយដែលធ្វើឲ្យសេដ្ឋកិច្ចភូមារលំរលាយវាគឺជារឿងដែលហួសចិត្តបំផុតព្រោះតែលោក Nevin ដែលជាមេយោធាជាមនុស្សជឿស៊ប់ទៅលើគ្រូទាយនិងលេខ9នៅក្នុងឆ្នាំ1987គាត់បានប្រកាសលុបចោលក្រដាសប្រាក់50និង100ខ្យាតភ្លាមតាមរយៈវិទ្យុដោយមិនអនុញ្ញាតឲ្យប្រជាជនយកមកដូរលុយថ្មីឡើយលុយសន្សំមួយជីវិតរបស់ប្រជាជនទូទាំងប្រទេសបានក្លាយជាក្រដាសឥតន័យត្រឹមមួយប្រវេចភ្នែកដោយដូរមកប្រើប្រាស់ក្រដាសប្រាក់45និង90ខ្យាតជំនួសវិញព្រោះតែវាចែកដាច់នឹងលេខ9ដែលគ្រូទាយប្រាប់ថាអាចធ្វើឲ្យគាត់មានអាយុវែងទៅដល់90ឆ្នាំព្រោះតែការដឹកនាំដ៏ខុសផ្លូវនិងការបំផ្លាញជាតិបែបនេះឯងទើបនៅឆ្នាំ1987អង្គការសហប្រជាជាតិបានចាត់ទុកភូមាជាប្រទេសក្រីក្រនិងអភិវឌ្ឍន៍តិចតួចបំផុតដោយស្មើនឹងប្រទេសអត់ឃ្លាននៅទ្វីបអាហ្វ្រិកការបំផ្លាញសេដ្ឋកិច្ចជាតិដ៏ឈួតលីលាបែបនេះហើយបានជាធ្វើឲ្យប្រជាជននិងនិស្សិតក្តៅក្រហាយយ៉ាងខ្លាំងដោយបានបាតកម្មយ៉ាងធំប្រឆាំងនឹងរបបយោធាក្នុងឆ្នាំ1988ចំណែកលោកលីកុនយូវិញនៅពេលដែលគាត់ចាស់ទៅគាត់បានថ្លែងទាំងភាពសោកស្ដាយនិងហួសចិត្តជាខ្លាំងចំពោះពួកមេទ័ពភូមាដោយគាត់បាននិយាយដោយចំថាពួកមេទ័ពភូមាគឺជាមនុស្សល្ងង់ខ្លាយខ្លាំងណាស់ការដែលទៅជជែករឿងសេដ្ឋកិច្ចឬក៏ការអភិវឌ្ឍជាមួយពួកគេគឺមិនខុសអ្វីពីការទៅអង្គុយជជែកជាមួយនឹងមនុស្សស្លាប់នោះឡើយភូមាបានកើតមកជាមួយនឹងពរជ័យពីធម្មជាតិនិងភូមិសាស្ត្រដ៏មហិមាប៉ុន្តែបែរជាត្រូវមកធ្លាក់ខ្លួនជាប្រទេសដ៏កំសត់និងពោរពេញទៅដោយសង្គ្រាមស៊ីវិលវាជាមេរៀនប្រវត្តិសាស្ត្រដ៏ឈឺចាប់មួយសម្រាប់ជនជាតិភូមាហើយនៅក្នុងពេលនេះប្រវត្តិសាស្ត្រដ៏ជូរចត់នេះនៅមិនទាន់បញ្ចប់នៅឡើយក្រោយពីដឹងរឿងរ៉ាវទាំងនេះហើយបងប្អូនយល់យ៉ាងណាដែរចំពោះរឿងនេះ